សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចាខណៈពេលនេះផងដែរនឹងខ្ញុំសូមនឹងយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយចាមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តផងដែរចាតាមរយៈអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាបច្ចុប្បន្នធំមែនបរិះម្នាក់ចូលច្រៀងខារ៉ាអូខេអត់លុយឲ្យម្ចាស់ហ
ត់ស្រាប់តែលោកអុកញ៉ាឆ្លើយតបទៅវិញថាចាតែលោកអុកញ៉ាទាវិចិត្រគាត់ឆ្លើយតបទៅវិញថាយ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាតាមដានសន្តានក្នុងទស្សនានៅអត្ថបទព័ត៌មាននេះបន្តទៀតផងដែរចាប្រិយមិត្តធ្លាប់ស្គាល់រួចមកហើយលោកអុកញ៉ាទាវិចិត្រដែលត្រូវកូនប្រុសបង្កើតរបស់ចានាយឧត្តមចានាវីចាទាវិញចាកាយមាស4មេបញ្ជាការកងទ័ពជើងទឹកនិងជាចាអគ្គលេខាអគ្គទីការដ្ឋានចាគណៈកម្មាធិការជាតិចាសន្តិសុខលំហសមុទ្រនិងអ្នកចាម្ដាយរបស់លោកលោកជំទាវចាកាន់ចន្ទ្រាចាទាវិញហើយត្រូវជាក្មួយប្រុសបង្កើតរបស់ចានាយឧត្តមសេនីយ៍ទាបាញ់ផ្កាយមាស4ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិជាមួយនឹងគ្នានេះដែរគេក៏សង្កេតឃើញថាលោកអុកញ៉ាទាវិចិត្រតែងតែបង្ហាញមុខចាធ្វើអំពើមនុស្សធម៌ជាច្រើនដែលតែងតែជួយឧបត្ថម្ភទៅដល់ចាវិស័យកីឡាជួយទៅដល់ចាកីឡាករមួយចំនួនជារឿយៗដែលពួកគាត់មានជីវភាពខ្វះខាតចានិងប្រឡែងសัตว์ឲ្យមានសេរីភាពហើយជាពិសេសនោះចាលោកអុកញ៉ាជានិច្ចកាលតែងតែជួយទិញអីវ៉ាន់ជនក្រីក្រនៅតាមដងផ្លូវធ្វើដំណើរដោយទិញនៅក្នុងតម្លៃថ្លៃហើយថែមទាំងជូនលុយទៅដល់ពួកគាត់ថែមទៀតផងដែលឡាយការពីពេលថ្មីថ្មីនេះឃ្លីបវីដេអូមួយត្រូវបានមហាជនតែនិយមចាប់ប្រើប្រាស់បណ្ដាញសង្គម Facebook បានមានការហួសចិត្តជាខ្លាំងខណៈដែលបុរសចាស់ម្នាក់បានអះអាងថាខ្លួនជាកូនប្រុសលោកអុកញ៉ាទាវិចិត្រចានៅពេលខ្លួនមិនមានប្រាក់ទូទាត់ថ្លៃខារ៉ាអូខេនៅក្នុងហាងមួយកន្លែងស្ថិតក្នុងខេត្តព្រះសីហនុទន្ទឹមនឹងការលើកឡើងចាពីបុរសខាងលើនេះផងដែរក៏ត្រូវបានលោកអុកញ៉ាទាវិចិត្របានធ្វើការបដិសេធចាទាំងស្រុងនឹងបានមានការលើកឡើងថាខ្ញុំសូមបដិសេធទាំងស្រុងចំពោះក្មេងប្រុសម្នាក់នេះដែលបានអះអាងថាខ្លួនជាកូនចាប្រុសរបស់ខ្ញុំមកចង់ចាស់ជាងខ្ញុំផងចាចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មាននៅនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមអរគុណសូមគោរពលា